បញ្ជាក់ឲ្យមានពីប្រធានបទបន្តិច ដោយសារយើងផ្សាយព័ត៌មានថាប្រធានបទថ្ងៃនេះពាក់ព័ន្ធនឹងសេចក្តីសុខនិងសេចក្តីទុក្ខរបស់គរិយាក្នុងជីវិតបច្ចុប្បន្នអញ្ចឹងណា នឹងក្នុងប្រធានបទនឹងអញ្ចឹងយើងដឹងហើយថាពាក្យគរិយាមានន័យថាម៉េចគរិយាបាទគរៈនឹងប្រែថាផ្ទះនឹងហើយនឹងបូកនឹងពាក្យថាអាវាសអាវាសហ្នឹងយើងសំដៅដល់វត្តដល់អីប៉ុន្តែយើងក៏មានអាវាសដែរទីផ្ទះរបស់យើងហ្នឹងទីស្នាក់នៅហ្នឹងអីហៅថាអាវាសហ្នឹងហើយអញ្ចឹងប្រែថាអ្នកនៅគ្រប់គ្រងផ្ទះហៅថាគរិយាស្មើនឹងពាក្យថាក្រហោះក្រហោះហ្នឹងក៏មកពីពាក្យថាគេហៈប្រែថាផ្ទះតែវាទៅជាក្រហោះហ្នឹងវាคล้ายពីសំស្ក្រឹតមកអញ្ចឹងណាបាទប៉ុន្តែបាលីគឺកហដ្ឋៈកហដ្ឋៈហ្នឹងហើយប្រែដូចគ្នាប្រែថាអ្នកមានផ្ទះឬក៏អ្នកនៅគ្រប់គ្រងផ្ទះហើយយោន័យមួយយ៉ាងទៀតគឺអ្នកមិនមែនជាអ្នកបួសអញ្ចឹងអ្នកមិនមែនជាអ្នកបួសហ្នឹងហៅថាគរិយាឬក៏ក្រហោះខ្ញុំតែងលើពាក្យពុទ្ធបរិស័ទនិយាយថាសឹកមកជាបឋិជនអីចឹងណាតាមពិតពាក្យថាបឋិជននេះឲ្យតែមិនតន់ជាអរិយបុគ្គលហៅថាបឋិជនទាំងអស់ទាំងអ្នកបួសទាំងក្រហោះណាអញ្ចឹងបឋិជនប្រែថាម៉េចបឋិជនបឋិជនហ្នឹងហើយអ្នកដែលមានកិលេសបាទត្រូវបាទវាមកពីពាក្យថាបថុហើយនឹងជាអ្នកឬក៏ជនហ្នឹងគឺមនុស្សឬក៏សត្វទូទៅហ្នឹងហៅថាជនហើយដល់បថុហ្នឹងប្រែថាក្រាស់ក្រាស់អញ្ចឹងជនដែលមានកិលេសក្រាស់ហៅថាបថុជនអញ្ចឹងឲ្យតែមិនមែនជាអរិយបុគ្គលស្នាក់សោតាឡើងទៅហ្នឹងគឺថាកិលេសហ្នឹងនៅគ្រប់ទាំងអស់ហ្នឹងអញ្ចឹងហើយបានពាក្យថាបឋិជននេះគឺទាំងអ្នកបួសទាំងក្រហោះឲ្យតែមិនតាន់បានជាអរិយបុគ្គលហៅថាបឋិជនទាំងអស់អញ្ចឹងបានយើងនិយាយពាក្យឲ្យត្រូវថាសឹកពីបព្វជិតមកជាក្រហោះមកជាគរិយាអញ្ចឹងណាមិនមែនសឹកពីអ្នកបួសមកជាបឋិជនទេគឺថាបឋិជនតាំងពីនៅបួសម៉េះណាចាប់បានណាពាក្យហ្នឹងបាទហើយសេចក្តីសុខរបស់គរិយាសេចក្តីទុក្ខរបស់គរិយានេះវាពាក់ព័ន្ធនឹងការដែលមានផ្ទះវាផ្សេងពីសេចក្តីសុខរបស់អ្នកបួសអ្នកបួសកាន់តែមិនជាប់ជំពាក់កាន់តែមិនមានអីកាន់តែមានសេចក្តីសុខតែកុហកយើងតអត់អីពិបាកផ្សេងគ្នាណាផ្ទុយគ្នាអញ្ចឹងបានបុគ្គលពីរហ្នឹងមានឈ្មោះផ្ទុយគ្នាមួយអនាគិរិយបុគ្គលបុគ្គលដែលបួសហ្នឹងប្រែថាបុគ្គលដែលគ្មានផ្ទះគ្មានទ្រព្យសម្បត្តិគ្មានអីអ្នកបួសដែលយើងអាគិរិយបុគ្គលបុគ្គលដែលត្រូវមានផ្ទះហ្នឹងហើយពីព្រោះការរស់នៅជីវិតពីរហ្នឹងផ្សេងគ្នាជីវិតរបស់អ្នកបួសគឺរស់ដោយសារបរិស័ទឧបត្ថម្ភអញ្ចឹងណាហ្នឹងហើយលោកមិនអាចទៅប្រកបមុខរបរអីផ្សេងបានទេអ្នកបួសហ្នឹងគឺថាបើទៅប្រកបមុខរបរគឺខុសហ្មងតែបើកុហកបើមិនមានរបរវាមិនសមជាកុហកអញ្ចឹងវិញផ្ទុយគ្នាណាអ្នកបួសបើអ្នកបួសមានរបរអត់ត្រូវទេហ្នឹងហើយហើយបើក្រហោះបើអត់របរក៏មិនប្រពៃដែរណាអញ្ចឹងបានពាក្យបុរាណពោលថាក្រហោះគ្មានរបរមិនប្រពៃអ្នកបួសអត់វិន័យមិនប្រសើរហ្នឹងអញ្ចឹងពីរហ្នឹងផ្សេងគ្នាបើថាជាអ្នកបួសកាន់តែគ្មានអីអារបស់ក្រៅខ្លួនហ្នឹងណាកាន់តែគ្មានអីកាន់តែមិនជំពាក់កាន់តែមិនសន្សំកាន់តែល្អណាសេចក្តីសុខហ្នឹងក៏កាន់តែបបោពីព្រោះមិនមានការទទួលខុសត្រូវត្រូវបង់ទឹកបង់ភ្លើងឬក៏ ត្រូវមានផ្ទះសម្បែងត្រូវមើលថែហៅថាជាកម្មសិទ្ធិជាកម្មសិទ្ធិហ្នឹងហើយពីព្រោះកម្មសិទ្ធិហ្នឹងមែនទែនទៅវានាំមកនៅកង្វល់មែនអត់ទេកុហកយើងប៉ុន្តែបើជាក្រហោះបើមិនមានកម្មសិទ្ធិក៏មិនរស់នៅដោយល្អដែរអញ្ចឹងបានជាសេចក្តីសុខមានពីរគឺសុខរបស់ក្រហោះហើយនិងសុខរបស់បព្វជិតនឹងផ្សេងគ្នាសុខរបស់ក្រហោះសុខព្រោះមានការងារល្អមានទ្រព្យមានសម្បត្តិមានអីក្នុងការចិញ្ចឹមជីវិតចឹងទៅហៅថាជាសុខរបស់ក្រហោះហ្នឹងហើយហើយដល់បព្វជិតសុខព្រោះការគោរពធម៌វិន័យមិនមែនសុខព្រោះមានអីទេណាតែមានអីច្រើនអត់ល្អហើយបព្វជិតណាបាទហ្នឹងហើយហើយសុខរបស់ក្រហោះដែលព្រះអង្គទ្រង់ត្រាស់សម្ដែងហ្នឹងមានចាប់ផ្ដើមពីអដ្ឋិសុខសុខព្រោះមានទ្រព្យសម្បត្តិមានហ្នឹងមិនចាំបាច់មានដល់ច្រើនទេមានមកល្មមតម្រូវការអញ្ចឹងណានឹងបើសិនជាអត់មានទ្រព្យរបស់សោះដើរបិណ្ឌបាតបានទេអត់ទេតទេគេយកចង្ហាន់ទៅប្រគេនដូចលោកឯងអត់ទេអញ្ចឹងអ្វីត្បិតថាទ្រព្យមិនមែនជាអ្វីគ្រប់យ៉ាងក៏ប៉ុន្តែវាជាតម្រូវការណាអញ្ចឹងបាននៅក្នុងប្រយោជន៍បច្ចុប្បន្នហ្នឹងព្រះអង្គឲ្យប្រឹងហើយទី2ភោគសុខសុខព្រោះការដែលអាចប្រើប្រាស់ទ្រព្យរបស់នឹងបានរបស់មានប្រើមិនបានក៏ជាទុកដែរឧបមាដូចយើងឥឡូវនៅស្រុកខ្មែរមានដីច្រើនលក់អត់ដាច់បាក់ចិត្តដោយសារថានោះហ្នឹងហើយមើលថ្ងៃមុនបងជាតិហ្នឹងមានលុយច្រើនសុកទៅទិញផ្ទះ2 3នៅខ្មែរបាក់ចិត្តដោយសារថាផ្ទះលក់មិនដាច់ហ្នឹងណាឃើញមានមែនប៉ុន្តែដល់ពេលប្រើមិនកើតហ្នឹងហើយឃើញទេអញ្ចឹងបានមានក៏ពិតប៉ុន្តែដល់ប្រើកើតអាមានប្រើមិនកើតមិនមែនសុកពីរបស់ហ្នឹងឯងមែនទេឬក៏មានមែនប៉ុន្តែគេខ្ចីអស់ទៅត្រូវការវាអត់មានមែនទេមានអញ្ចឹងហ៎ហ្នឹងហើយដូចចាស់និយាយថាទ្របមានលើកឲ្យគេខ្ចីទៅណាចំណេះចេះនៅតែក្នុងក្បួនអញ្ចឹងទៅហ្នឹងហើយមានមែនប៉ុន្តែវានៅក្នុងដៃអ្នកដទៃប្រើអត់កើតត្រូវធ្វើការភ្លាមត្រូវចាត់ចែងភ្លាមនាមតែមានតែវានៅក្នុងដៃអ្នកដទៃអញ្ចឹងបានថាមានទ្រព្យជាសេចក្តីសុខមួយប៉ុន្តែអាទ្រព្យប្រើមិនកើតក៏មិនមែនជាសេចក្តីសុខដែរហ្នឹងក៏ជាទុក្ខដែរហ្នឹងហើយមានលុយអត់មានលេខគុំបើអត់បានហ្នឹងកាំងជាប់ក្នុងធនាគារអីចឹងទៅបាទឬក៏ធនាគារគេបែងក្រាប់អីចឹងទៅមានធនាគារខ្លះកំពុងតែអត់មានលុយបើកឲ្យហើយគេកំណត់ឲ្យបើកមួយថ្ងៃបានតែប្រមាណអីចឹងទៅអាហ្នឹងសិតតែខ្វល់វាយ៉ាប់ជាងអាខ្ញុំអត់លុយទៀតអត់បានឈឺក្បាលជាមួយរឿងហ្នឹងបាទហើយមួយទៀតសុខព្រោះការមិនជំពាក់បំណុលក៏ជាទុក្ខលំបាកដែរណាហ្នឹងអាអ្នកណាសុខប៉ុន្តែគាត់ថានៅអូស្ត្រាលីមិនងាយអ្នកគ្មានអ្នកជំពាក់ទេនៅហ្នឹងចឹងដែរហ្នឹងហើយបាទពីព្រោះទិញផ្ទះអីយើងងាយរលុយណាបានទាំងលៀនទៅទិញផ្ទះទេមែនទេហ្នឹងហើយវាត្រូវបង់ប្រមាណភាគរយហើយយើងខ្ចីលុយធនាគារអីចឹងទៅប៉ុន្តែបើប្រៀបជាមួយអ្នកដែលអត់ជំពាក់អ្នកអត់ជំពាក់នៅតែគ្រាន់បើជាងហ្នឹងមែនហ្នឹងហើយវានៅតែគ្រាន់បើជាងហ្នឹងហើយនេះជាពាក់មានច្បាប់វាល្មមទេហើយការងារក៏វាអាចបដំប្រសងគ្នាណាហ្នឹងហើយលោតែជាពាក់ហើយអត់ច្បាប់ទៀតជាពាក់ខ្លះខ្ចីឧបមាដូចខ្ញុំស្គាល់អ្នកខ្លះគាត់ទៅខ្ចីគេចងការគេ 10% អីអូអាហ្នឹងខ្លាំងណាស់ឡើង 10% ថ្លៃហ៎ថ្លៃខ្លាំងណាបាទមិនត្រឹមជាពាក់ទេអានេះហៅថាជាប់ថ្លៃការទៅទៀតណាលុយដោះកតុយអាហ្នឹងកាន់តែ Vivo ហ្នឹងហើយហើយអញ្ចឹងយ៉ាងណាវាយ៉ាងហ្នឹងឯងគាត់ព្រះអង្គបញ្ជាក់ថាបើមិនជំពាក់បំណុលអាហ្នឹងវាជាសេចក្តីសុខផ្លូវចិត្តមួយយ៉ាងហ្នឹងហើយហើយមួយទៀតអនិវច្ចសុខសុខព្រោះការងារមិនមានទោស អ្នកបណ្ដាសុខទាំងអស់ហ្នឹង3ខាងដើមមធ្យមទេតែអាសុខព្រោះការងារមិនមានទោសហ្នឹងក្រៃលែងជាងគេការងារដែលមិនមានទោសមិនប៉ះពាល់អ្នកដទៃមិនខុសច្បាប់មិនបោកប្រាស់អ្នកដទៃប្រព្រឹត្តទៅដោយពិសេសគឺមានសិលហ្នឹងណាត្រឹមតែមានសិល5កម្មបត្តិ10ហ្នឹងគឺជាការងារដែលមិនមានទោសមានន័យថាជាវិន័យឃុំគ្រងខ្លួនយើងអាចមានសេចក្តីសុខទាំងផ្នែកផ្លូវសង្គមហើយទាំងផ្លូវទៅកាន់បរលោកទៀតផងហ្នឹងចឹងប៉ុន្តែនេះគ្រាន់តែជាចំណែកធំនៅក្នុងជីវិតរីឯសេចក្តីសុខមួយទៀតដែលព្រះអង្គចែកវាមានពីរប្រសេងទៀតសម្រាប់យើងគឺមួយហៅថាសាមិសសុខសាមិសសុខមានន័យថាសុខពាក់ព័ន្ធនឹង4យ៉ាងមិញហ្នឹងណាសាមិសសុខពាក់ព័ន្ធនឹងទ្រព្យសម្បត្តិពាក់ព័ន្ធនឹងលាភយសសក្ការៈអីហ្នឹងវាជាសេចក្តីសុខប៉ុន្តែសេចក្តីសុខមួយយ៉ាងទៀតដែលនៅក្នុងពុទ្ធសាសនានេះមានគឺនិរាមិសសុខនិរាមិសសុខមានន័យថាសុខដែលនិរាសសុខដែលព្រាត់ប្រាសពីអារបស់នោះតែក្នុងចិត្តយើងទាំងអស់ហ្នឹងគឺថាបើអត់អាហ្នឹងវាសុខមិនបាននិរាសក្នុងទីនេះមិនមែនព្រាត់ប្រាសបែកបាក់ទៅណាទេមានន័យថាវាមិនពឹងអាស្រ័យទៅលើរបស់ហ្នឹងមានក៏មានទៅប៉ុន្តែវាមិនមែនព្រោះតែរបស់ហ្នឹងទេឧទាហរណ៍ថាដូចសុខរបស់អ្នកបួសហ្នឹងគឺថាមានលាភសក្ការៈពុទ្ធបរិស័ទប្រគេនក៏លោកឆាន់ទៅប្រគេនជីវរក៏លោកគ្រងទៅប្រគេនកុដក៏លោកនៅទៅតែលោកមិនហួងហែងឃើញទេមិនហួងហែងមិនជាប់ចម្ពាក់ថ្ងៃហ្នឹងគេមកគេប្រគេនក៏លោកទទួលទៅបើមិនមានទេក៏សាមញ្ញធម្មតាលោកដើរបិណ្ឌបាតធម្មតាទៅមានន័យថាមិនទុករបស់ហ្នឹងជារឿងសំខាន់ខ្លាំងមានក៏ប្រើទៅមិនមានក៏បានអញ្ចឹងណាហៅថានិរាមិសៈគឺថាមិនព្រោះតែរបស់ទាំងអស់ហ្នឹងទេហ្នឹងហើយរស់នៅដែលមានស្មារតីហើយសុខព្រោះការមានបញ្ញាពិចារណាសង្ខារធម៌អីទាំងអស់ហ្នឹងហៅថាជាសេចក្តីសុខមួយដែលគេរំបាករបងប្អូនមានបានមើលព័ត៌មានកូនខ្មែរយើងនៅអូស្ត្រាលីហ្នឹងហើយព្រឹកមិញហ្នឹងហើយម្ដាយទៅយកកូនចេញពីសាលាកូនស្រីអាយុ5ឆ្នាំហើយកូនប្រុសនៅលើរទេះរុញហ្នឹងមួយឆ្នាំ14ខែណាអាយុ14ខែមួយនៅក្នុងរទេះមួយដឹកដៃឆ្លងថ្នល់ហ្នឹងទៅដល់កន្លែងឆ្លងថ្នល់ហ្នឹងនាងគិតថាឡានគេ give way គេឲ្យយើងដើរបាននាងឆ្លងទៅគាត់ឆ្លងទៅហើយឡានហ្នឹងក៏មិនបានទៅក៏ភឹបមកយកកូនទាំងពីរទៅសកត់លើកូនទាំងពីរហ្នឹងហើយរូបឡានដែលយើងឃើញបាសជើងហ្នឹងវាមិនមែនបើកកឡាប់ទេដោយសារកូននៅក្រោមឡានអញ្ចឹងអ្នកថងទាំងពួងជួយប៉ើងឡានហ្នឹងយកកូនណាប៉ុន្តែស្លាប់ទាំងពីរហ្នឹងឃើញទេតែមកប្រព្រឹត្តភ្នែកឯងអញ្ចឹងជីវិតយើងទាំងអស់គ្នាហ្នឹងមុនរឿងអញ្ចឹងកើតឡើងមួយនាទីគ្មានអ្នកណាដឹងទេមែនទេអត់មានអ្នកណាដឹងទេម្ដាយហ្នឹងក៏មិនបានដឹងដែរកូនហ្នឹងទៅតែប្រាប់ម្ដាយទៅតែបានទទួលរង្វាន់ពីសាលាណាហើយគិតតែចង់ទៅផ្ទះណាហើយខ្ញុំគិតថារូបភាពទាំងអស់នេះវានឹងតាមលងចិត្តគាត់សឹងថាមួយជីវិតណាបាទគឺហើយកូនកំពុងតែពេញស្រឡាញ់យើងមើលអាយុ5ឆ្នាំហើយរូបស្អាតកូនហ្នឹងខ្ញុំមើលហ្នឹងហើយប៉ុន្តែគ្រាន់ថាទោះវាជាយ៉ាងហ្នឹងក៏ដោយនៅក្នុងមេគាពធហ្នឹងនៅតែជួយដោះស្រាយផ្លូវចិត្តហ្នឹងបានឲ្យតែយើងព្រមឲ្យពធហ្នឹងជួយដោះស្រាយហ្នឹងហើយហើយជាភាពអភ័ព្វរបស់សង្គមយើងគឺយើងតែងតែមិនហ៊ានពិចារណាភាពប្រត់ប្រាស់ភាពបែកបាក់ប្រៀបមិនទៀងនៃសង្ខារធម៌ទេខ្លាចវាតាមមាត់អាហ្នឹងគឺជាកង្វះខាតរបស់យើងដែលយើងមានពធមានមេរៀននឹងសម្រាប់ពិចារណាឲ្យឃើញថារបស់ទាំងអស់ហ្នឹងវាត្រូវកើតឡើងធម្មតានៅពេលដែលវាកើតឡើងហើយសភាពចិត្តហ្នឹងវាមានលំនឹងអាចទទួលយកបានណាមេរៀនពធហ្នឹងទៅរៀនឲ្យដល់កម្រិតហ្នឹងព្រោះយើងរស់នៅសពថ្ងៃហ្នឹងយើងរស់នៅក្នុងភពនៃការបែកបាក់ហ្នឹងឯងភពនៃការនិរាសភពនៃការប្រត់ប្រាស់ភពនៃការមិនទៀងហ្នឹងឯងជីវិតយើងទាំងអស់គ្នាមិននៅតាំងនៅក្នុងអនិច្ចំទុក្ខំអនត្តាហ្នឹងមិនចឹងណាហ្នឹងហើយហើយ បើយើងរស់នៅក្នុងភពមួយដែលមិនតាំងនៅក្នុងសភាពធัวទាំងអស់ហ្នឹងសមណាស់ថាយើងមិនចាំបាច់គិតពិចារណារឿងហ្នឹងទេប៉ុន្តែរឿងនេះក៏មិនអាចបង្ខំបានដែរដូចមិញលើកឡើងរឿង religion អីហ្នឹងបាទគេត្រូវបានច្រឡំជាមួយនឹងពុទ្ធសាសនាហ្នឹងថាដូចជា religion នឹងដែរហ្នឹងធាតុពិត Buddhism is not religion. In religion, you are told នៅក្នុងសាសនា អ្នកត្រូវបានគេប្រាប់ឲ្យគោរពនេះគោរពនោះហ្នឹងជឿនេះជឿនោះ But in Buddhism, you are being taught. ហ្នឹងហើយនៅក្នុងពុទ្ធសាសនាមានតែការសិក្សារៀនសូត្រហើយយើងមានសិទ្ធិគ្រប់គ្រាន់ក្នុងការឆ្ងល់ក្នុងការដេញដោលក្នុងការមិនព្រមក្នុងការ debate គ្នា But in religion, you have no right to ask question. អញ្ចឹងនៅក្នុង religion គ្មានសិទ្ធិសង្ស័យគ្មានសិទ្ធិសួរសំណួរតែកាលណាសង្ស័យព្រះបាបអញ្ចឹងគឺត្រូវតែជឿឃើញទេអញ្ចឹងហើយបាននៅក្នុងអឺរ៉ុបនេះក្មេងៗសម័យក្រោយខ្ញុំឃើញគេអត់សូវចូលទៅពហិទៀតទេហ្នឹងពហិដ៏ច្រើនលក់ចង់អស់ហើយណាដោយសារអីគេសិក្សារៀនសូត្រទៅហើយគេអត់សូវមានជំនឿអញ្ចឹងកាលណាទៅជឿអញ្ចឹងហាក់ដូចជាដាក់សម្ពាធលើគេអញ្ចឹងណាហើយអ្នកទាំងអស់គ្នាហ្នឹងតាមភាពប៉ិនប្រសពរបស់គេភាពឆ្លាតវៃរបស់គេលោតែបានសិក្សានៅពាក្យរបស់ព្រះសម្មាសម្ពុទ្ធគឺវាឆាប់តែម្ដងបាទពីព្រោះនៅក្នុងពុទ្ធសាសនាគ្មានពាក្យថាអ្នកឯងចូលមកត្រូវគោរពនេះគោរពនោះធ្វើនេះធ្វើនោះទេគឺមានតែការសិក្សាឲ្យយកមកពិចារណាថាតើវាពិតនៅក្នុងជីវិតដែរឬអត់ជឿជឿទៅមិនជឿឲ្យទៅឃើញទេប៉ុន្តែវាជាមេរៀនដែលត្រូវរៀនហើយមិនដែលថាណានារៀនដោយល្អមានសទ្ធាហើយមិនអស់ចាក្នុងចិត្តដឹងគុណព្រះសម្មាសម្ពុទ្ធនោះទេគឺមានតែអ្នកមិនទាន់បានរៀនមិនទាន់សិក្សាប៉ុណ្ណោះដែលទុកព្រះអង្គដូចជាមេសាសនាមួយតែប៉ុណ្ណោះហ្នឹងហើយអញ្ចឹងនៅក្នុង Buddhism ដូចមិញលើកឡើងអញ្ចឹងនិយាយពីបដិច្ចសមុប្បាទអញ្ចឹងវាមិនមែនជារឿងឲ្យជឿទេរៀនថារបស់មួយកើតមានព្រោះរបស់មួយឃើញទេរបស់មួយជាហេតុនាំឲ្យរបស់មួយកើតឡើងនៅក្នុងច្បាប់ធម្មជាតិហ្នឹងឃើញទេអវិជ្ជាជាហេតុឲ្យកើតសង្ខារសង្ខារជាហេតុឲ្យកើតវិញ្ញាណហ្នឹងដូច្នេះនៅក្នុងពុទ្ធសាសនាត្រូវបានគេយល់ច្រឡំថា God មានតែក្នុងសាសនាដទៃខ្ញុំថានៅក្នុងពុទ្ធសាសនាក៏មាន God ដែរប៉ុន្តែ God នៅក្នុងពុទ្ធសាសនាមិនមែនជា supreme being ទេមិនមែនជាអាទិទេពទេគឺជាធាតុដែលវាកើតឡើងហើយវាវិលទៅដើម្បីញ៉ាំងបច្ច័យឲ្យផលដែលចាប់បច្ចយុបណ្ណៈនឹងឲ្យកើតឡើងឧបមាការឃើញយើងមើលនេះយើងឃើញនេះចក្ខុវិញ្ញាណកើតឡើងឃើញរូបមិនចឹងទេចក្ខុវិញ្ញាណមានតួនាទីតែមួយគត់គឺឃើញរូបហៅតែចក្ខុវិញ្ញាណប៉ុន្តែវាកើតឯងបានទេហ្នឹងហើយអញ្ចឹងនៅក្នុងពាក្យអនត្តាមិនមែនមានន័យថាកើតឯងទេហ្នឹងហើយអញ្ចឹងបានកាលណាយើងមិនសិក្សាឲ្យស៊ីជម្រៅនៅក្នុងធម៌របស់ព្រះសម្មាសម្ពុទ្ធយើងយកពាក្យយើងយកសាសនាហ្នឹងយកទៅតតាំងជាមួយលទ្ធិដទៃស្រាប់តែយើងច្រឡំមាត់ខ្លួនឯងថាក្នុងលទ្ធិសាសនាដទៃគេនិយាយតែព្រះជាអ្នកបងកើតនៅក្នុងពុទ្ធសាសនាអត់មាននរណាបង្កើតទេវាកើតឯងនិយាយកើតឯងអត់ត្រូវទេណារបស់កើតឯងអត់ត្រូវទេណាហ្នឹងហើយរបស់កើតឯងវានឹងចូលទៅក្នុងអកិរិយទិដ្ឋិចូលទៅក្នុងមិច្ឆាទិដ្ឋិមួយរបស់អត់មានអីជាខាងដើមផងហើយស្រាប់តែវាកើតឯងអាហ្នឹងចូលនៅក្នុងមិច្ឆាទិដ្ឋិណាអញ្ចឹងអត់មានរបស់អីមួយដែលកើតឯងទេអញ្ចឹងបានជារបស់ដែលកើតទាំងអស់ហៅថាសង្កតធម៌ឃើញទេសង្កតធម៌មានន័យថាវាមានបច្ច័យប្រជុំគ្រប់គ្រាន់ឲ្យកើតឡើងបើវាអត់គ្រប់ទេវាអត់កើតទេអញ្ចឹងតួបច្ច័យនឹងឯងដែលដូចជា God នៅក្នុងច្បាប់ធម្មជាតិឃើញទេតែមិនមែនជាអាទិទេពជាបុគ្គលទេមិនមែនទេឧបមាខ្ញុំលើកពីចក្ខុវិញ្ញាណមួយចឹងអញ្ចឹងដើម្បីឲ្យតួឃើញនេះវាកើតឡើងវាត្រូវមានបច្ច័យ4យ៉ាងសំខាន់នៅក្នុងនឹងធំធំណាធំធំទី1គឺមានតួចក្ខុប្រសាទរូបមានន័យភ្នែកយើងហ្នឹងណាប៉ុន្តែមិនមែនមង្សចក្ខុអីគឺតួប្រសាទរូបទូចមួយនៅក្នុងរុនប្រស្រីភ្នែកនេះសភាពថ្លានៃមហាភូតរូបដែលអាចឆ្លោះចាំងរូបចូលទៅក្នុងនឹងបានឃើញទេអាហ្នឹងជាតួបច្ច័យមួយដូច God មួយចឹង។ ហ្នឹងហើយមួយទៀតគឺមាន visible object ហ្នឹងមកគឺរូបារម្មណ៍ហ្នឹងអឺអ៊ំស្រីមានប្រសាសន៍មិញ visible ហ្នឹងហ្នឹងហើយ visible object មានន័យថាជាតួ object មួយដែលអាចឃើញបានហ្នឹងតួវណ្ណៈរូបហ្នឹងវានៅក្នុងកន្លងចក្ខុហ្នឹងបើវានៅពីខាងក្រៅយើងយើងមិនឃើញទេឃើញទេចឹងទៅវាឆ្លោះចូលនៅពីមុខក៏ដោយបើមានអីបាំងវាអត់ឆ្លោះចូលទៅក្នុងភ្នែកនឹងបានក៏មិនអាចឃើញវាបានដែរឃើញទេណាប៉ុន្តែវានៅពីមុខយើងនឹងក៏ដោយបើសិនបើអត់មានអាឡោកៈគឺតួពន្លឺណាតួពន្លឺឧទាហរណ៍បិទតែភ្លើងល្ងិតឈឹងអត់មានពន្លឺព្រះអាទិត្យហើយរូបនឹងនៅពីខាងមុខហ្នឹងឃើញកើតទេអត់ទេអញ្ចឹងតួពន្លឺហ្នឹងជាហេតុមួយទៀតហ្នឹងហើយទល់ដាក់មនសិការៈក្នុងការមើលទីហៅថាឥឡូវនៅពីមុខខ្ញុំទាំងអស់គ្នាអញ្ចឹងមិនមែនភ្នែកហ្នឹងមើលឃើញច្បាស់គ្រប់គ្នាទេផ្ដោតទៅលើខាងណាច្បាស់ខាងហ្នឹងអញ្ចឹងមិនមែនថាឲ្យតែឆ្លោះចូលក្នុងភ្នែកអញ្ចឹងសុទ្ធតែច្បាស់ហើយមនុស្សតែម្នាក់ហ្នឹងបើយកមើលចំមុខច្បាស់មុខមើលត្រង់ស្មាច្បាស់ស្មាហើយស្មាហ្នឹងបើថាបរិចឲ្យវាធំធំតទៅទៀតស្មានដឹងមានអីខ្លះអាវដឹងប៉ុន្មានកលៈឃើញទេវាត្រូវដាក់តាណាវាច្បាស់តាហ្នឹងឃើញទេតួមនសិការៈហ្នឹងជាហេតុមួយទៀតព្រោះហេតុដូច្នោះมันអាចនិយាយថាធម្មជាតិទាំងឡាយកើតឡើងឯងឯងដោយអត់ហេតុអត់បច្ច័យបានទេវាមានហេតុរបស់វានោះប៉ុន្តែហេតុនោះមិនមានបុគ្គលណាជាអ្នកសាងនោះទេវាជាការវិលទៅនៃវត្តដាក់ឃើញទេមានកម្មវត្តដាក់វិបាកវត្តដាក់និងព្រោះកិលេសវត្តដាក់នឹងចឹងហើយបានជាឃើញការដែលយើងកាន់ពុទ្ធសាសនាក្តីហើយជាទៅប្រកែកជាមួយអ្នកលទ្ធិកាន់សាសនាដទៃអីហ្នឹងយើងអត់បានសិក្សាពីរបស់យើងហើយជាទៅប្រអាប់គេហ្នឹងដូចប្រអាប់ខ្លួនឯងចឹងណាគឺកាន់តែធ្វើឲ្យមាគ៌ារបស់ពុទ្ធនឹងកាន់តែអន់ថយទៅព្រោះតែការមិនចេះដឹងរបស់យើងនឹងតែម្ដងបាទឥឡូវចូលមកសំណួររបស់ណាមីងតែម្ដងតែសួរថាធាតុយកពាក្យថាធัวហ្នឹងក៏ធាតុដែរហ្នឹងហើយធัวច្រើនណាស់ហើយដល់ធាតុមានតែ18ណាធាតុដែលចែកទៅបាទចង់សួរថាចេះចង់សួរថាធាតុធัวជាធัวហើយធัวទាំងឡាយកើតមកដោយមានហេតុមានបច្ច័យបាទហើយក៏យើងអាចហៅថាធាតុបានដែរពេលកើតឡើងហ្នឹងហៅថាធាតុបានដែរបាទប៉ុន្តែហេតុអីបានជាថាធាតុនឹងបានដែរប៉ុន្តែហេតុអីបានលោកពុទ្ធលោកកំណត់ទៅ18មិនក៏មានតែ18បាទដោយសារវាអត់មានដល់19ឥឡូវយើងមើលនៅក្នុងធัวទាំងឡាយដែលជាតួបរមត្តធัวហ្នឹងមានតែចិត្តចេតសិករូបនិព្វានឃើញទេជាបរមត្តធัวណាយើងអាចរាប់បញ្ញត្តិធัวមួយទៀតបញ្ញត្តិធัวមិនមែនជាធាតុទេហ្នឹងគ្រាន់តែបញ្ញត្តិរបស់អត់មានសោះគ្រាន់តែបញ្ញត្តិមកហៅទេហៅថាបញ្ញត្តិធัวជាការបន្ថែមទៅប៉ុន្តែនៅក្នុងពាក្យធម្មាទាំងឡាយក្នុងធម្មាទាំងឡាយគឺជាតួបរមត្តធម៌ទាំងអស់កុសលាធម្មាអកុសលាធម្មាអព្យាកតាធម្មាឃើញទេទាំងអស់ធម្មាទាំងអស់ហ្នឹងមិនមានធម្មាណាមួយដែលផ្សេងអំពីចិត្តចេតសិករូបនិព្វានទេឃើញទេឧបមាដូចជានៅក្នុងតិកៈទី1ហ្នឹងកុសលាធម្មាបានដល់កុសលចិត្ត21ឬក៏37ដោយពឹស្ដាចេតសិក38ឃើញទេអកុសលាធម្មាគឺអកុសលចិត្ត12អកុសលចេតសិក27ណាសល់ពីនឹងទាំងអស់ជាវិបាកចិត្តទាំងអស់កិរិយាចិត្តទាំងអស់រូប28បូកនឹងនិព្វានជាអព្យាកតាធម្មាឃើញសិតតែជាបរមត្តធម៌ហើយដល់តែបរមត្តធម៌ហ្នឹងវាចែកទៅវាមានធាតុតែ18វាចែក19អត់កើតហ្នឹងវាអត់មានទោះច្រើនប៉ុណ្ណាក៏ដោយក៏វានៅក្នុងតែ18ហ្នឹងឥឡូវខ្ញុំចែកហ្នឹងហើយធាតុ18រូប10ជាធាតុរូប5ខាងក្នុងជាធាតុ5ប្រាសាទរូប5ហ្នឹងចក្ខុប្រាសាទជាចក្ខុធាតុសោតប្រាសាទជាសោតធាតុសោតធាតុខៀនប្រាសាទជាខៀនធាតុជីវហាប្រាសាទជាជីវហាធាតុកាយប្រាសាទជាកាយធាតុអញ្ចឹងយើងពេលយើងចែកឲ្យលឿនថាប្រាសាទរូប5ជាធាតុ5ហ្នឹងហើយជាធាតុ5វិសយៈរូប7នោះនៅលើនោះខ្ញុំភ្លេចមើលឃើញទេនោះឃើញទេបាទឥឡូវយើងមើល ហើយខ្ញុំយកតែរូបសិននេះប្រាសាទរូប5ដែលខ្ញុំនិយាយមិញប៉ុណ្នេះឃើញទេអា5ខាងដើមនេះណាហ្នឹងជាធាតុ5នេះឃើញទេនេះចក្ខុធាតុសោតធាតុខេនធាតុជីវហាធាតុកាយធាតុវិសយរូប7ជាធាតុ5ដែរអាម៉េចបានជាវិសយរូប7នេះកន្លែងផតថាពៈនេះវាមានរូប3នៅហ្នឹងមានបថវីតេជោវាយោប៉ុន្តែវារាប់ចូលតែមួយហៅថាផតថាពៈធាតុណាផតថាពៈធាតុអញ្ចឹង3ហ្នឹងបូកនឹង4នេះហ្នឹងហើយ3បូកនឹង4នេះជារូប7ណាប៉ុន្តែចែកជាធាតុបានតែ5ទេពីព្រោះអា3នេះរស់ធាតុតែមួយឃើញទេបានធាតុ10បាត់នៅក្នុងរូបឃើញទេហ្នឹងហើយសល់ពីនឹងសពួកនាមធម៌ហ្នឹងហើយចក្ខុវិញ្ញាណ2ដួងជាចក្ខុវិញ្ញាណធាតុសោតវិញ្ញាណ2ដួងជាសោតវិញ្ញាណធាតុខេនវិញ្ញាណ2ដួងជាខេនវិញ្ញាណធាតុជីវហាវិញ្ញាណ2ដួងជាជីវហាវិញ្ញាណធាតុកាយវិញ្ញាណចិត្ត2ដួងជាកាយវិញ្ញាណធាតុមโนធាតុ3គឺកិរិយាមโนធាតុ1វិបាកមโนធាតុ2នេះជាមโนធាតុអញ្ចឹងបានធាតុ16ណា16ហើយរូបសល់ពីចែកណារូបទាំងអស់28ហើយមានសល់16នេះឃើញទេហើយចេតសិក52យកទាំងអស់មកហើយនឹងចិត្តដក13ដួងចេញមកអាមិញនេះអស់10ដួងហើយនេះ3ដួងទៀតវានៅសល់76ដោយសង្ខេប108ដោយពឹសស្ដានេះជាមโนវិញ្ញាណធាតុហ្នឹងបាន17ហើយអញ្ចឹងទី18គឺជាសឹក52សុខុមរូបដែលនៅសល់16និងនិព្វានជាធម្មធាតុឃើញទេឥឡូវរោដាក់ឲ្យ19នោះបើមានវាអត់មានណាវាអត់មានស្អីទៀតក៏ដោយបើយើងចង់និយាយពីព្រៃព្រឹក្សាស្អីណាណីនេះនៅក្នុងពួកនេះពួកបថវីតេជោវាយោហើយនឹងអបោអញ្ចឹងទោះបីចេញពីផែនដីទៅក៏ដោយក៏រស់ធាតុលើសនឹងក៏អត់បានដែរឃើញអត់ពីព្រោះពួកមហាភូតរូបបថវីតេជោវាយោអបោហ្នឹងវាកើតពីសមុទ្ឋាន4នោះកើតពីអតុក៏មានកើតពីកម្មក៏មានកើតពីអាហារក៏មានកើតពីចិត្តក៏មានឃើញទេហ្នឹងហើយអញ្ចឹងទេអាហ្នឹងគេរូបតែក្នុងខ្លួនចុះខាងក្រៅគេលោធាតុផ្សំបានទៀតអត់ទេចង់ទៅចក្រវាលណាក៏រូបក៏ធាតុមានតែប៉ុណ្្នឹងដែរឈ្មោះវាគ្រាន់តែផ្សេងដែលឈ្មោះឯងថាភ្នំដើមឈើថ្មដីអាហ្នឹងឈ្មោះបញ្ញត្តិបញ្ញត្តិផ្សេងប៉ិនបើសរុបមកដីទឹកភ្លើងខ្យល់ឃើញទេបាទសាធុចឹងមិនក៏នេះអាយតនៈបាទនេះអាយតនៈហ្នឹងមានអីទេណាមាន12ហ្នឹងមានអីប៉ុណ្្នឹងឯងហើយសំណួររបស់បងមិញសួរថាតើមានឧបាយយ៉ាងណាដើម្បីគ្រប់គ្រងចិត្តយើងពីការដែលយើងត្រូវស្រឡាញ់ហួងហែងញាតចឹងហ៎ចាដើម្បីកុំឲ្យបារម្ភពេកកុំឲ្យបារម្ភហើយស្រឡាញ់អត់ចាស្រឡាញ់ញាតអត់ចាតែស្រឡាញ់បារម្ភហើយបាទពីព្រោះព្រះអង្គសម្ដែងថាពេលមតោជាយតេសោកោសេចក្តីសោកកើតពីសេចក្តីស្រឡាញ់ពេលមតោជាយតេភយ៉ាងភ័យតក់ស្លុតក៏កើតព្រោះតែការស្រឡាញ់ពេលមតោវពមុត្តសៈកាលបើសេចក្តីស្រឡាញ់មិនមានហើយណដ្ឋិសោកោកតោបយាសយាសេចក្តីសោកនិងភ័យមានមកពីណាព្រួយនឹងមានមកពីណាបើអស់ស្រឡាញ់ហើយហ្នឹងអញ្ចឹងរបស់ហ្នឹងវាត្រូវតែអញ្ចឹងខ្ញុំចង់ស្រឡាញ់ផងចង់អត់ព្រួយផងវាអត់បានណាវាអត់បានទេចង់ស្រឡាញ់ផងចង់អត់ព្រួយផងអត់បានទេអត់បានទេដូចអង់គ្លេសគេថា you cannot have a cake and eat it too អ្នកមិនអាចមាននំផងហើយស៊ីវាផងបានទេបើចង់ទុកនំទាំងមូលគឺអត់ស៊ីហើយបើចង់ស៊ីវាអត់អាចនៅទាំងមូលទេសេចក្តីសោកសេចក្តីព្រួយដូចគ្នាខ្ញុំស្រឡាញ់តែខ្ញុំមិនចង់ព្រួយអត់បានអត់បានហ្នឹងហើយអានឹងហេតុអញ្ចឹងប៉ុន្តែសំណួរអញ្ចឹងមានញាតមានអីហ្នឹងយើងបោះចោលឈប់ខ្វល់ទៅឬក៏មិនមែនអញ្ចឹងផងអត់អញ្ចឹងទេអត់អញ្ចឹងផងតែយើងស្ដាប់មិនស្រួល error បាទឈប់ខ្វល់បោះចោលឈប់ខ្វល់ព្រោះខ្វល់ស្រឡាញ់ខ្លាចបាក់ចិត្តស្រឡាញ់ខ្លាចអីចឹងបាននៅក្នុងមង្គលសោត ព្រះអង្គទ្រង់ត្រាស់សម្ដែងពីសង្កហធម៌ឃើញទេហ្នឹងហើយញាតិសង្កហោមានពាក្យអញ្ចឹងហ្មងកិរិយាសង្គ្រោះញាតិជាមង្គលដ៏ឧត្តមអញ្ចឹងពាក្យថាសង្គ្រោះមិនមែនត្រូវបន្ថែមភាពជាប់ជំពាក់ទេមិនមែនទេពាក្យថាសង្គ្រោះព្រោះឃើញញាតិទាំងអស់ហ្នឹងមានទុក្ខមានលំបាកហើយចង់ជួយសម្រួលឲ្យបានប្រសើរឡើងជាមង្គលព្រោះអីព្រោះកើតកុសលពេលសង្គ្រោះវាកើតកុសលទៅចាត់ជាមង្គលប៉ុន្តែអាស្រឡាញ់នេះវាកើតទៅលោភៈឃើញអត់ឃើញអត់ហ្នឹងហើយត្រូវហើយត្រូវហើយបាទអញ្ចឹងខ្ញុំកំពុងគេថាព្យាយាមដូចលោកគ្រូថាមែនទែនទៅយើងគ្មានអំណាចអីទៅលះស្រឡាញ់ទេមានតែការយល់ដឹងឯងវាទៅ eliminate វាបដូរពីជាពាក់ទៅការអនុគ្រោះឃើញទេហ្នឹងហើយកាលណាយើងអនុគ្រោះបានហើយចម្រើនដោយសេចក្តីល្អបានហើយជាមួយនឹងឪពុកម្ដាយជាដល់អីក៏ដោយកាលណាយើងបំពេញតួនាទីបានល្អហើយទោះថ្ងៃក្រោយព្រាត់ស្លាប់ព្រាត់អីក៏ដោយស្ដាយមានតែក្តៅក្រហាយមិនមានឃើញទេឃើញទេហ្នឹងហើយស្ដាយមានតែក្តៅក្រហាយមិនមានសូម្បីអរិយបុគ្គលក៏លោកស្ដាយគ្នាដែរព្រោះធាតុស្ដាយវានៅមាន កុំរៀននោះខ្ញុំឥឡូវមិនចេះស្ដាយអីទេអាហ្នឹងជ្រុលហ៎ជ្រុលទេណាប្រហែលព្រះអានន្ទដែលជាសោតាផងនៅយំស្ដាយព្រះអង្គមែនទេអានន្ទយំស្ដាយព្រះអង្គពេលព្រះអង្គបរិនិព្វានហើយគេមនុស្សពិចារណាសង្ខារធម៌រាល់ថ្ងៃឃើញទេប៉ុន្តែវាអស់ចាត្រង់ចេះអរិយបុគ្គលលោកអត់ចេះ pretending to be something that they are not ទេគឺថាបើថាទុកនឹងនៅមានលោកដឹងថាវានៅមានអញ្ចឹងវាអត់ច្រឡំដោយបទជនឯបទជនងៀងតែបប្រតិបត្តិធម៌បន្តិចអូខ្ញុំអស់ឥឡូវនឹងដល់ពេលប៉ះមកខ្លាំងជាងមុនអញ្ចឹងវាចិត្តតែច្រឡំចេះច្រឡំហ្នឹងព្រោះចេះជួនកាលយើងខឹងបន្តិចបន្តួចយើងអាចស៊ាំមួយវាបានដល់រឿងផ្សេងពីហ្នឹងដល់ផ្សេងពីហ្នឹងធំហ្មងទៅជារឿងប៉ុន្តែបើបញ្ញានឹងវាកើតឡើង awareness មានការសេចក្តីដឹងខ្លួនហ្នឹងវាកើតរឿយៗតាមទ្វារទាំង6ហ្នឹងណាអញ្ចឹងបានមេរៀនហ្នឹងកាលណាយើងរៀនទៅហើយយកមកអនុវត្តនៅណាថាអនុវត្តធម៌ហ្នឹងគឺតាមទ្វារ6នេះតាមភ្នែកត្រចៀកច្រមុះអណ្ដាតកាយចិត្តព្រោះបញ្ហាទាំងអស់រឿងរ៉ាវទាំងអស់នាំចូលមកដល់ចិត្តរបស់យើងហ្នឹងវាអត់អាចមកខ្វៀងទ្វារ6ហ្នឹងបានទេគឺមកតាមភ្នែកត្រចៀកច្រមុះអណ្ដាតកាយចិត្តអញ្ចឹងការពិតវាពិតហើយប៉ុន្តែវានៅប្រកបមួយទៀតប្រកបនៅពេលដែលវាកើតឡើងណាពិតវាពិតហើយធម៌ព្រះអង្គប្រាប់តែពីរឿងពិតហើយប៉ុន្តែពេលដែលវាប្រកបឡើងហ្នឹងដឹងតន់អត់អញ្ចឹងណាហើយមេរៀនហ្នឹងវាបង្ខិតឲ្យកើតបញ្ញារលឹកតាមសភាវៈហ្នឹងរឿយហើយវាកើតពីការសិក្សាបន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងព្រោះអាតួជាប់ចម្ពាក់ក្នុងចិត្តរបស់យើងហ្នឹងវា accumulate ហ្នឹងយូរហើយច្រើនហើយអង់គ្លេសគេប្រើពាក្យថា eon បាលីថាអសង្ខ័យវាច្រើនណាស់រាប់មិនមានទីបំផុតទេការខឹងការថ្នាំងថ្នាក់តូចចិត្តអៀតចិត្តចំណែនឬក៏ការ stress អីហ្នឹងវាសន្សំយូរហើយយើងទៅស្ដាប់ធនបន្តិចខ្ញុំដឹងដែរតែហើយទៅបន្តិចមួយបើនិយាយពី opponent របស់យើងប្រៀបធៀបនឹងបដាល់វិញគេហាត់តាំងពីទូចមកហើយឯងទៅម្លងហាត់ពី3ថ្ងៃហើយចង់ទៅវៃមួយធឿនធារាអីខ្ញុំដឹងតែកែងខ្ញុំដឹងកែងបកដឹងតែក្បាច់ហ្នឹងតែកម្លាំងវាអន់លបឿនក៏អន់ភាពស៊ាំក៏អន់តែភាពលះក៏អន់ឃើញទេថាខ្ញុំដឹងតែអាហ្នឹងកែងប៉ុន្តែបើហាត់តិចវានៅតែខ្សោយអញ្ចឹងមិនអញ្ចឹងហ៎ហ្នឹងហើយអញ្ចឹងកន្លែងដែលវឹកហាត់សាលាត្រូវប្រឡងរបស់យើងហ្នឹងគឺនៅតាមភ្នែកត្រចៀកច្រមុះអណ្ដាតកាយចិត្តអញ្ចឹងនៅពេលដែលឃើញពេលដែលឮពេលដឹងក្លិនហ្នឹងត្រូវរំលឹកខ្លួនយើងថាគេដាក់វិញ្ញាសាមានន័យថាត្រូវគេដាក់វិញ្ញាសាឃើញរូបល្អអភ្លើតភ្លើនមានន័យធ្លាក់មួយហ្នឹងពេលគេសរសើរចូលហ្នឹងធ្លាក់មួយហ្នឹងហើយ ពេលបង្អាប់អីហ្នឹងអន់ចិត្តហ្នឹងធ្លាក់មួយទៀតកន្លែងធ្លាក់ឬជាប់នៅនេះទេមិននៅឯណាទេមិននៅវត្តមិននៅព្រៃមិននៅឯណាទេនៅនឹងភ្នែកតិចច្រមុះអណ្ដាតកាយហើយវានៅពេលណាតែពេលដែលប្រសពជាមួយនឹងរឿងរ៉ាវទាំងអស់ហ្នឹងហ្នឹងហើយអញ្ចឹងបានមានសំណួរគេស្ដេចនាគហ្នឹងមានបុត្រីស្អាតហើយពេលដែលពពុទ្ធមិនទាន់បានត្រាស់ហ្នឹងគឺថាប្រកាសរកកូនប្រសាថាណានាច្រៀងឆ្លើយចម្រៀងនឹងជាប់នឹងលើកបុត្រីនាគហ្នឹងឲ្យតែរាល់ថ្ងៃពេញបោបោសុតអីហ្នឹងស្ដេចនាគហ្នឹងងើបពពាឡើងធ្វើដូចជាផ្ទះអញ្ចឹងឲ្យកូនស្រីហ្នឹងរំនៅលើក្បាលខ្លួនឯងហ្នឹងហើយសួរសំណួរហើយប្រុសនៅក្នុងនគរហ្នឹងតម្រង់ជួរគ្នាទៅច្រៀងរាប់ឆ្នាំមកច្រៀងឆ្លើយអត់ត្រូវហើយសំណួរដដែលសំណួរទី1សួរថាកឹងសុអធិបតីរាជាថាសួរថាតើព្រះរាជាដូចម្ដេចដែលឈ្មោះថាព្រះរាជាធំបំផុតដល់គេឆ្លើយទៅព្រះរាជាធំមានកងតបច្រើនមានអំណាចច្រើនហើយចិត្តណាអូអត់ត្រូវពួកបំណងសួរគេផ្សេងណាហើយស្ដេចនាគហ្នឹងដឹងថាបើសិនជាមានអ្នកណាឆ្លើយរួចមានន័យថាពពុទ្ធកើតឡើងហើយបើខុសពីពពុទ្ធគ្មានអ្នកណាដឹងទេហ្នឹងហើយសំណួរមានច្រើនប៉ុន្តែផ្ដើមអញ្ចឹងកឹងសុរាជារាជសិរោរាជាដូចម្ដេចដែលឈ្មោះថាមិនមានធូលីនៅលើក្បាលខ្លះឆ្លើយថាងូតទឹកឲ្យស្អាតរហូតអីចឹងណាអាហ្នឹងឆ្លើយអត់ត្រូវពេលមួយឧត្តរមានុបហ្នឹងធ្វើដំណើរទៅច្រៀងគេដែរជួបព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទៅតែបានត្រាស់ព្រះអង្គក៏ហៅមកថាអ្នកទៅណាថាខ្ញុំទៅប្រឡងចម្រៀងយកប្រពន្ធយកបុត្រីនេះបានព្រះសម្មាសម្ពុទ្ធថាអ្នកឯងទៅច្រៀងមិនជាប់ទេបើចង់ជាប់មុននេះមកតថាគតបង្រៀនខ្ញុំសង្ស័យថាអាយាយឆ្លើយឆ្លងយើងកើតតាំងពីនឹងព្រះអង្គបរៀនហ្នឹងហើយអញ្ចឹងព្រះអង្គបង្រៀនចម្រៀងហ្នឹងហើយអញ្ចឹងព្រះអង្គប្រាប់ថាបើគេនាងសួរថាកឹងសុអធិបតីរាជាអ្នកត្រូវឆ្លើយថាឆាត់ទ្វារាធិបតីរាជាបុគ្គលឯណាជាអ្នកធំលើទ្វាទាំង6នេះបានណាទើបឈ្មោះថាព្រះរាជាធំមានន័យថាគ្រប់គ្រងទ្វានឹងបានណាមានន័យថាសេចក្តីទុកនឹងមិនអាចញ៉ាំងឲ្យកើតឡើងតាមរយៈទ្វានឹងបានដូចនគរមួយដ៏រឹងមាំខ្មាំងមកចូលបានអញ្ចឹងណាហើយយើងរាល់ថ្ងៃហ្នឹងតើយើងបិទទ្វានឹងយើងចាក់សោបានប៉ុណ្ណាទ្វាភ្នែកទ្វាតិចរបស់យើងរាល់ថ្ងៃហ្នឹងឬក៏លឺឡើងភពដល់ចិត្តភ្លាមច្រើនទេឥឡូវខ្លាំងដឹងហ្នឹងហើយអញ្ចឹងបានខ្ញុំចេះនិយាយលេងតែមើលពីណាខ្លាំងខ្លះមើលការពារទ្វានឹងកុំឲ្យវាញោចមើលណាលឺគេជេរគេបញ្ចោអីចិត្តនឹងមិនញោចមើលមានទេមានងាយធ្វើបានទេងាយទេអញ្ចឹងខ្លាំងនៅនៅឯបាទចាក់បដោយទៅវិញចាក់បដោយក៏មិនប្រកាសដែរបដោយបានតែរឿងមុំទេ ឧទាហរណ៍ណាខ្ញុំមានផ្លិតពីជាអនុបាទខ្ញុំឆ្លើយទៅវិញថាថ្ងៃសង្ឃឹមដល់ងាប់ដែរបាទហ្នឹងបានតែរឿងមុំទេហ្នឹងហើយរឿងធំទៀតដែលកើតឡើងហ្នឹងហើយមានរឿងធំដែលកើតឡើងទៅចិត្តនឹងជ្រួលច្បល់អត់ឧទាហរណ៍ដូចរឿងព្រឹកមិញដដែលបដើកូនដៃរុញរទេះនឹងដៃកូនស្រីមួយដឹកដៃកូនស្រីមួយកូនប្រុសនៅលើរទេះផឹងមកឃើញវាចូលតែតាមទ្វារ6ហ្នឹងឯងឃើញនឹងភ្នែកខ្លួនឯងផ្ទាល់ឮនឹងតិចខ្លួនឯងផ្ទាល់ហើយនឹងជាកូនរបស់ខ្លួនឯងញ័រឬក៏មិនញ័រហ្នឹងហើយអញ្ចឹងបានខ្ញុំថាអាពេលយើងថាបដោយអីអាហ្នឹងបាទរឿងមុំទេហ្នឹងហើយដល់រឿងធំអញ្ចឹងនៅតែញ័រហ្នឹងឯងហើយបឋិជនណាថាមិនញ័រខ្ញុំអត់ជឿទេរួមទាំងខ្ញុំមួយផងនឹងដូចខ្ញុំមកបានហ្នឹងដោយសារសេចជាតិសុខសប្បាយទេបាទខ្ញុំមកកើតហ៎មិនចឹងហ៎ហ្នឹងហើយព្រោះខ្ញុំប្រកាសថាខ្លួនខ្ញុំមានតន់អស់កិលេសអីមួយខ្ញុំប្រកាសតាំងនៅលោកហ្នឹងបាទនិយាយជាមិនជឿខ្ញុំនិយាយត្រង់អត់ជឿបាទ បាទ ទៅលឺអត់បានជួប ហ្នឹងហើយតាមពិតវាអត់មានអីខ្មាស់ដែលនឹងប្រាប់ការពិតនឹងទេព្រោះវាមែនតាមានមែនទេរបស់ហើយវាពិបាកទៅវិញទេដែលយើងបិទបាំងថាយើងនៅកម្រិតប៉ុណ្ណេះយើងប្រាប់គេដល់ប៉ុណ្ណោះអាហ្នឹងពិបាកហ្នឹងហើយបាទហើយដល់ពេលយើងដឹងថារបស់នឹងមានគេបង្អាប់ថាមើលជាលោកនៅតែមានកិលេសចុះប្រាប់ថាអាហ្នឹងខ្ញុំដឹងថាខ្ញុំប្រាប់តាំងពីយូរតាបាទហ្នឹងហើយប៉ុន្តែគ្រាន់ថាយើងមិនមែនទៅគ្រប់គ្រងវារហូតថាព្រោះតែមានកិលេសឲ្យយើងទៅដាច់សិលឲ្យយើងទៅប្រព្រឹត្តខុសក្នុងកម្មបត្តិស្អីដែលប្រាសចាកសិលហ្នឹងយើងអត់ទៅធ្វើទេវានៅក្នុងក្របខ័ណ្ឌអញ្ចឹងណាហ្នឹងហើយដូចខ្ញុំលើកព្រះអានន្ទអញ្ចឹងលោកអត់មានថានៅចិត្តព្រះយូរហើយស្ដាប់ធម៌ច្រើនជាងគេហើយមិននៅតែយំអញ្ចឹងមិនក៏មិនធ្វើដូចអ្នកមានធម៌អញ្ចឹងលោកអត់មានព្រិធិនទេលោកអត់មានធ្វើពុតទេដល់លោកត្រូវយំលោកយំហើយឃើញធម្មជាតិទេឃើញស្រួលខ្លួនទេហ្នឹងហើយតែយើងជួនកាលខ្លាចគេថាឯងនឹងគ្រូធម៌ហ៊ានយំទេហ្នឹងរត់ទៅយំឯណានោះឃើញបាក់ទេចង់យំទៅឃើញទេប៉ុន្តែឲ្យដឹងថាគណៈហ្នឹងវាស្អីរៀនឲ្យដឹងអញ្ចឹងណាគណៈហ្នឹងអីប៉ុន្តែវាមានសារៈសំខាន់មួយយ៉ាងត្រង់ថាបើយើងដឹងធម៌ហ្នឹងទាំងអស់ហើយមានកល្យាណមិត្តរំលឹកតែបន្តិចមកវាមកវិញហើយបើតទេសោះហើយជួបរឿងធំអញ្ចឹងយកធម៌ទៅបញ្យលដឹងបញ្យលមិនហ្នឹងខ្ញុំទេហោដូចជារឿងព្រឹកមិញហ្នឹងអញ្ចឹងសង្ឃឹមថាគាត់បានប្រសើរឡើងចុះព្រោះមានអ្នកយកចិត្តទុកដាក់ច្រើនដែរអញ្ចឹងណាប៉ុន្តែគ្រាន់ថាបើខ្វះវិជាធម៌ពិចារណាសង្ខារធម៌ថ្ងៃហ្នឹងគិតថាអត់អីព្រោះគេនៅខ្វល់ជាមួយច្រើនតទៅមុខទៀតផ្ទះហ្នឹងងាកទៅណាក៏ឃើញកូនធ្លាប់លេងដែរឃើញទេយប់បន្តិចឮកូនស្រែកកូនលេងរត់លេងពេញតែផ្ទះឃើញទេទៅសួនច្បារក៏ឃើញកន្លែងហ្នឹងធ្លាប់កូនលេងមើលទៅខោអាវកូនធ្លាប់ស្លៀកពាក់អញ្ចឹងចិត្តហ្នឹងវានឹងបញ្ជូនទៅកាន់អារម្មណ៍ហ្នឹងទាំងអស់អាមកពិចារណានៅក្នុងនេះវាអត់មានដូចខ្ញុំមកដល់ភ្លាមជនជាតិអាល្លឺម៉ង់មួយនោះនៅជាប់នឹងផ្ទះបងអីបងប្អូនបងសមាលីគាត់បានប្រាប់មុនថាខ្ញុំមកអីប្រាប់ថាខ្ញុំអ្នកបញ្យលផ្លូវចិត្តអីចឹងទៅគាត់សុំជួប private ហ្នឹងអញ្ចឹងខ្ញុំក៏ទៅផ្ទះគាត់ដែលនៅជាប់ផ្ទះបងសមាលីហ្នឹងទាំងប្តីគាត់កូនប្រុសគាត់មួយទៀតឬអនាគតកូនភាសាគាត់មួយទៀតអង្គុយស្ដាប់ដោយល្អដោយសារកូនប្រុសគាត់នឹងដែលកើត depression យូរហើយនឹងធ្វើអត្តឃាតកាលពីមួយឆ្នាំមុនអញ្ចឹងគាត់នៅកើតទុករហូតមួយឆ្នាំហើយណាអញ្ចឹងតួសេចក្តីទុកហ្នឹងវាអត់មានរើសជនជាតិទេឃើញអត់មានរើសជនជាតិទេណាឲ្យតែសេចក្តីស្រឡាញ់ជាប់ចម្ពាក់មានវាត្រូវតែមានសេចក្តីទុកចឹងឯងឃើញអត់ហ្នឹងហើយដល់ពេលបញ្យលអីចឹងទៅគាត់ក៏បានរៀនធូរខ្លះអញ្ចឹងបានចង់និយាយថាមានអ្នកខ្លះគេនិយាយថាពុទ្ធសាសនាគ្រាន់តែជាជំនឿអ្នកប្រាជ្ញបង្កើតមកកុំឲ្យយើងធ្វើអាក្រក់ប៉ុណ្ណឹងឃើញអត់ស្គាល់ទេហ្នឹងហើយមួយទៀតសូម្បីអ្នករៀនសូត្រខាងទស្សនវិជ្ជាអីក៏ដោយគេចាត់ទុកថាពុទ្ធសាសនាមិនមែនជាជំនឿតែជាទស្សនវិជ្ជាលោកខាងកើតក៏អត់ស្គាល់ដែរហ្នឹងហើយអញ្ចឹងពួកសូក្រាតពួកអីគេហៅថា Western philosophy ហ្នឹងហើយដល់ពេលសូម្បីតែពុទ្ធគេឲ្យ Eastern philosophy ឥឡូវខ្ញុំលើកពាក្យមួយថាតើចាត់ជា Eastern Northern Western មិនទៅឧបមាថាពាក្យមួយម៉ាត់ថាសេចក្តីសោកព្រួយទុក្ខកង្វល់កើតពីការហួងហែងកើតពីការស្រឡាញ់ឥឡូវជនជាតិអាល្លឺម៉ង់ហ្នឹងនៅ Eastern និង Western នៅ Eastern ឬក៏ Western តាប៉ុន្តែគាត់កំពុងតែកើតទុក្ខព្រោះរបស់ជាទីស្រឡាញ់ដូចគ្នាតាឃើញពាក្យពុទ្ធហ្នឹងមិនអាចចែកជា Eastern ឬ Western ទេវាជា general lesson general universal law វាជាច្បាប់សកលទេឧបមាថាបងសម្ដែងថាតណ្ហាជាហេតុនាំឲ្យកើតទុក្ខចឹងតណ្ហាហ្នឹងការជាប់ជាពាក់ការប្រាថ្នាហួងហែងអីទាំងអស់ហ្នឹង ជាកាមតណ្ហាក្តីភវៈតណ្ហាក្តីវិភវៈតណ្ហាក្តីសុទ្ធតែជាហេតុនាំឲ្យកើតទុក្ខហ្នឹងហើយនៅពេលដែលជួបរបស់មិនជាទីប្រាថ្នាឬក៏ប្រាថ្នារបស់ណាមិនបានដូចចិត្តការមិនបានរបស់ដូចចិត្តហ្នឹងជាទុក្ខដែរអញ្ចឹងវាខុសគ្នាមិនអ្នកនៅខាងទិសខាងកើតប្រាថ្នាអីអត់បានកើតទុក្ខដល់អ្នកនៅខាងលិចប្រាថ្នាអត់បានសោចឬកើតទុក្ខដូចគ្នាអ្នកនៅខាងកើតប្រត់ប្រាស់របស់ជាទីស្រឡាញ់កើតទុក្ខហើយដល់អ្នកនៅខាងលិចប្រត់ប្រាស់ជាទីស្រឡាញ់បែរជាសបាយត្រូវទេអត់ទេវាតែមួយតាវាជាច្បាប់តែមួយតាឃើញទេដូច្នេះដូចជាលក្ខណៈអ៊ីសាមួយអ៊ីសាសេចក្តីច្រណែនពេលចំណែនគេចេះសบายចិត្តដែរតួចំណែនគេនឹងចេះសบายចិត្តដែរអ្នកអាស៊ីចំណែនអត់សบายចិត្តដល់អឺរ៉ុបចំណែនសบายចិត្តឃើញវាតែមួយហ៎ហ្នឹងហើយអញ្ចឹងបានពធនេះដូចថ្នាំទេ medicine ថ្នាំប៉ារ៉ាទោះបីជារកឃើញនៅអឺរ៉ុបនេះក៏ដោយប៉ុន្តែវាព្យាបាលដូចតែគ្នាទេមែនអត់ហ្នឹងហើយប៉ារ៉ាប្រើនៅអឺរ៉ុបយ៉ាងណាយកទៅប្រើនៅខ្មែរក៏អញ្ចឹងយកទៅប្រើនៅឥណ្ឌាក៏ដូចគ្នាដែរនឹងអញ្ចឹងបាទប៉ុណ្ណឹងសិនបាទ។